មកកាន់ឆ្នាំងមុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីធ្វើសាប៊ូដុសខ្លួនឲ្យស្បែកសស្អាតប្រើពេញរាងកាយដែលអាចជួយបំបត្តិស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកភ្លឺថ្លាជាមួយនឹងគ្រឿងផ្សំដ៏សាមញ្ញបងប្អូននឹងភ្ញាក់ផ្អើលជាមួយនឹងលទ្ធផលទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានតោះតើមើលវិធីធ្វើទាំងអស់គ្នាជាដំបូងអ្វីដែលបងប្អូននឹងត្រូវការនោះគឺដំឡូងបារាំងមួយដុំយើងត្រូវឆូតដំឡូងបារាំងមានអង់ស៊ីមខាត់ស្បែកដែលជួយបំបត្តិស្បែកខ្មៅនិងពណ៌ស្បែកមិនស្មើគ្នាបន្សល់ទុកឲ្យស្បែកស្អាតគ្មានស្នាមហើយវាធ្វើឲ្យស្បែកសភ្លឺថ្លាតាមបែបធម្មជាតិឥឡូវយើងត្រូវត្រងយកទឹកដំឡូងបារាំងប្រហែល 1/4 កូនចានចង្កឹះឥឡូវនេះសូមយកសាប៊ូដុំសាប៊ូណាមួយដែលបងប្អូនមានហើយយើងត្រូវឈូសយកសាប៊ូនេះប្រហែល 2 ស្លាបព្រាបាយឬអាចច្រើនជាងនេះឥឡូវនេះយើងត្រូវដាក់វានៅក្នុងទឹកក្តៅឬទឹកដាំពុះដើម្បីរំលាយគ្រឿងផ្សំទាំងនេះឲ្យរលាយចូលគ្នាឥឡូវនេះយើងទទួលបានសាប៊ូសម្អាតស្បែកប្រើពេញដងខ្លួនដែលអាចជួយឲ្យស្បែកភ្លឺម៉ត់រលោងនិងបំបត្តិស្នាមអុចខ្មៅនិងស្បែកដែលគ្មានស្នាមបងប្អូនអាចធ្វើច្រើនជាងនេះហើយចាក់ចូលក្នុងដបនិងអាចទុកប្រើវារយៈពេលយូររហូតដល់ 2 ខែលាបវាលើដងខ្លួនទាំងមូលនិងម៉ាស្សារយៈពេល 2 ទៅ 3 នាទីបន្ទាប់មកលាងសម្អាតខ្លួនដោយសាប៊ូធម្មតាបងប្អូនអាចប្រើលើមុខក៏បានដែរបងប្អូននឹងទទួលបានស្បែកទន់និងសតាំងពីប្រើលើកដំបូងប្រើវាជាប្រចាំដូចជាប្រើសាប៊ូសម្អាតខ្លួនធម្មតាសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀត